កតងទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយនេះដែរគឺបានដឹងថាកម្លាំងនគរបាលខណ្ឌសែនសុខបានឃាត់ខ្លួនយុវជន2នាក់ករណីប្រើប្រាស់គ្រឿងញៀនយុវជន2នាក់ត្រូវបានកម្លាំងនគរបាលប្រមតនខណ្ឌសែនសុខធ្វើការឃាត់ខ្លួនបន្ទាប់ពីពួកគេបានជិះម៉ូតូរត់គេចពីសមត្ថកិច្ចហើយពេលចាប់បានក៏យកទៅពិនិត្យទឹកនោមឃើញមានផ្ទុកនៅសារធាតុញៀនដែលហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:30 នាទីព្រឹកនៅថ្ងៃទី16ខែតុលាឆ្នាំ2017នៅចំណុចមុខការ៉ាសាំងតូតាល់ផ្លូវភ្នំពេញហៃណយនៅចាប់ភូមិរោងចក្រសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខមន្ត្រីនគរបាលក៏បាននិយាយថាជនទាំងពីរនាក់នេះទី1គឺមានឈ្មោះថាចាចិនស៊ីដារ៉ារក្សាអាយុ19ឆ្នាំមុខរបរនៅផ្ទះទី2មានឈ្មោះថាដូចតិតអាយុ18ឆ្នាំមុខរបរនៅផ្ទះអ្នកទាំងពីរស្នាក់នៅក្នុងភូមិត្រពាំងស្វាយសង្កាត់ខ្មួចនៅក្នុងខណ្ឌសែនសុខសមត្ថកិច្ចក៏បានបន្តថាមុនពេលខាត់ខ្លួនពួកគេទាំងពីរអ្នកខាងលើនេះគឺកម្លាំងប្រពន្ធបានធ្វើការល្បាតនៅក្នុងមូលដ្ឋានលុះមកដល់ចំណុចកាត់ហេតុខាងលើក៏ឃើញយុវជនទាំងពីរអ្នកបានជិះម៉ូតូមួយគ្រឿងម៉ាក់ Suzuki LED ពណ៌សពាក់ផ្លាកលេខភ្នំពេញ 1GK ចាស់6841នៅក្នុងល្បឿនយ៉ាងលឿនគួរឲ្យសង្ស័យក៏ហៅពួកគេឲ្យឈប់តែពួកគេមិនព្រមឈប់ក៏បន្តល្បឿនជិះរត់ពេលនោះកម្លាំងនគរបាលក៏បានជិះដេញតាមនឹងខាត់ខ្លួនបានរួចក៏យកទៅពីនៅទឹកនោមរកឃើញពួកគេទាំងពីរនាក់គឺមានផ្ទុកនៅសារធាតុញៀនតាមសមត្ថកិច្ចជំនាញខាត់ខ្លួនតែម្ដងនឹងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តទៅតាមនីតិវិធីចិត្តត្រង់អាដាមលោកជំទាវអលលស្រីនៃកញ្ញាជាទីគោរពតទៅទៅនឹងវគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាគណៈពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរអគុណជាបន្តសូមប្រិយមិត្តរីតសិកជនទាំងអស់ចាត់ទទួលរងចាំតាមដានទស្សនាជាបន្តទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ